ចាបងប្អូននិយាយទៅពេលវេលាទំនេររបស់នាងខ្ញុំគឺនាងខ្ញុំតែងតែធ្វើអីជិបចប់ដូចជាដាំបន្លែដាំស្ពៃឬដាំអីចិត្តផ្ទះចឹងឯងបងប្អូនអើយហើយនេះគឺជាកូនស្ពៃដែលនាងខ្ញុំបានសាបបានណាបងប្អូនដោយសារខ្ញុំដាក់ដាំនៅក្នុងtrail វាអត់ដុះល្អអញ្ចឹងទៅនេះខ្ញុំខឹងពេកយកមកព្រោះដល់ពេលព្រោះចេះដុះល្អដល់ពេលយើងរវល់អត់បានហើយលើករងលើកអីចឹងហ៎ចឹងទៅក៏ស្ពៃឡើងវែងដូចបងប្អូនឃើញចឹងឯងនិយាយទៅការងារអស់នេះបើសិនជាយើងអត់មានក្តីស្រឡាញ់ការចង់ធ្វើទេវារៀងពិបាកធ្វើវារៀងបញ្ចេញកម្លាំងច្រើនជាងការងារផ្សេងណាអញ្ចឹងដោយសារវាជាផ្នែកកសកម្មអីចឹងប៉ុន្តែកសកម្មយើងនេះគេហៅថាកសកម្មលក្ខណៈកំសាន្តបែបជិបចប់ប៉ុន្តែយើងបានទទួលទានចឹងហើយនាងខ្ញុំជួយចិត្តផ្នែកហ្នឹងនិយាយទៅជួយចិត្តស្រឡាញ់ខាងហ្នឹងចឹងដែរឃើញអីមិនចេះចង់ដាំឃើញជិបចប់ហើយពេលមើលវីដេអូរបស់គេអីបរទេសអីឬក៏នៅស្រុកគេដូចមានក្តីសុខតែតោះអ្នកធ្វើចការធ្វើអីចឹងណាចឹងហើយគាត់នាងខ្ញុំជួយចិត្តដាំអីជិបចប់ប៉ុន្តែដោយសារពេលខ្លះទៅនាងខ្ញុំសុខភាពមិនសូវល្អដាំហើយក៏យើងឈឺយើងអីចឹងយើងអត់បានមកមើលបានថែវាដិតដល់បានស្រោចទឹកចឹងទៅក៏វាអត់ល្អដែរដូចលើកនេះអញ្ចឹងដោយសារអីនាងខ្ញុំឈឺអញ្ចឹងក៏បានមើលវាដិតដល់អញ្ចឹងទៅពេលយើងត្រឡប់មកវិញគឺវាអត់បានរស់នៅល្អច្រើនទេគឺវាងាប់ច្រើនអញ្ចឹងណាព្រោះយើងទៅរៀងយូរថ្ងៃដែរបងប្អូនចាឲ្យស្ពៃនៅទូចអញ្ចឹងយើងទៅស្ទូងហើយដល់ពេលយើងទៅឡើងចិត្តកន្លះខែដល់ពេលមកវិញទៅវាងាប់ពេលភ្លៀងបងខ្ញុំគាត់ឲ្យស្មានតាវាមិនអីពេលវានៅទូចអញ្ចឹងដីវាលុបលើស្លឹកលើអីវាអញ្ចឹងទៅក៏វាស្លោកអលួយងាប់អស់ទៅតែបើនេះខ្ញុំដឹងពេលដែលភ្លៀងវាមានដីលោតមកតោងស្លឹកតោងអីវាអញ្ចឹងពេលរៀងស្រស់ទឹកភ្លៀងតិចគឺយើងស្រោចទឹកវាទៅដើម្បីឲ្យកតិចដីអស់ហ្នឹងវាហូរចុះអស់អញ្ចឹងទៅស្ពៃរបស់យើងអត់ខូចទេហើយមួយទៀតបើសិនជាបងប្អូនមានច្បើងមានអីគ្រប់គល់លើភ្លៀងហើយក៏យើងមិនចាំបាច់បាញ់សម្អាតអីវាដែរព្រោះភ្លៀងពេលហ្នឹងគឺវាភ្លៀងរយៈពេលយូរឡើង1ម៉ោងនោះអញ្ចឹងទៅវាធ្វើឲ្យដីខ្ទាតលុបអស់លីងអញ្ចឹងណាដល់ពេលអ្នកដឹងគឺគាត់អត់ចាប់អារម្មណ៍គឺគាត់អត់បានលាងសម្អាតទេតែបើថាយើងដឹងពីតិចនិចយើងអាចចាប់អារម្មណ៍វាយើងលាងសម្អាតទៅសរុបទៅស្ពៃហ្នឹងគឺរៀងយូរខែគ្រាន់តែបងប្អូនប្រហែលជាចូលចិត្ត2ខែប៉ុន្តែផលដែលវាបានគឺរៀងនៅមិនទាន់ធំទេដោយសារយើងអត់បានមើលថែវាដិតដល់អញ្ចឹងណានិយាយទៅនៅផ្ទះបើសិនជាយើងត្នេយើងធ្វើអីជិបចប់អញ្ចឹងក៏វាល្អដែរយើងអត់សូវចំណាយលុយច្រើនក៏ពូជដែលយើងទិញមកដាំហ្នឹងគឺវាមកកញ្ចប់តែ1500 2000ហ្នឹងវាអត់សូវថ្លៃទេអញ្ចឹងហើយបើយើងដាំបានពេលយើងហូបអត់អស់យើងអាចកាត់យកទៅលក់ផ្សារទៅលក់មកដុំ1000អីដូចនេះខ្ញុំទៅសាអញ្ចឹងឃើញគេលក់ស្ពៃបែបលក្ខណៈថាគេដាំហូបខ្លួនឯងហើយគេហូបអត់អស់អញ្ចឹងគេកាត់មកលក់ពេលអញ្ចឹងយើងទិញទៅពេលចាននៅតាមជនបទនេះគឺបន្លែរបស់ទីក្រុងបន្លែមកពីឆ្ងាយវាយលុកបានតែដូចជាពពួកការ៉ុតឬពេលខ្លះស្ពៃក្តោបពេលខ្លះក្នុងតំបន់នេះដែរអញ្ចឹងណាដូចថាពពួកតឡាចពពួកអីក៏វាអត់សូវវាយលុកមកពីក្រៅដែរព្រោះនៅក្នុងខេត្តបាត់ដំបងហ្នឹងគឺគេដាំបន្លែច្រើនអញ្ចឹងណាបងប្អូនពេលយើងស្ទូងហើយអញ្ចឹងស្ពៃរបស់យើងវារៀងបាក់កយប៉ុន្តែយើងស្រោចវាទៅពេលព្រឹកឡើងគឺវាឡើងមកវិញធម្មតាហើយអញ្ចឹងវីដេអូរបស់ខ្ញុំថ្ងៃហ្នឹងមិនប៉ុណ្ណឹងឯងសង្ឃឹមថាបងប្អូនឃើញវីដេអូនេះហើយនឹងរីករាយចាហើយនឹងមានក្តីសុខចំពោះការងារតូចតាចរបស់នេះខ្ញុំអរគុណជម្រាបលាបាយបាយ